បាទខ្ញុំបាទក៏សូមគោរពអន់កាយជម្រាបសួរបាទពុកម៉ែបងប្អូនជាពិសេសបងបងដែលតែងស្នេហានៅវិស័យតារាកូរ៉េបាទថ្ងៃនេះដែរខ្ញុំបាទក៏សូមពំនាំនូវព័ត៌មានមួយបាទគឺសមាជិកក្រុម EXO បាទកាន់កែវកាហ្វេគ្រប់ដៃក្នុង MV ថ្មីបាទ Universe បាទបាទក្រុមចម្រៀង EXO បានត្រឡប់មកវិញហើយដោយឡែកសម្រាប់ពេលនេះពួកគេមានប្រធានបទថ្មីហៅថា Cafe Universe បាទតាមរយៈប្រធានបទនេះគេសង្កេតឃើញថាសមាជិកក្រុមនីមួយៗសុទ្ធតែតែងខ្លួនដូចជាអ្នកបម្រើក្នុងហាងកាហ្វេអញ្ចឹងដែលពិតជាគួរឲ្យចាប់អារម្មណ៍ជាខ្លាំងបាទប្រធានបទកាហ្វេក្តៅនេះគឺសំស្របបំផុតសម្រាប់រដូវរងាចំពោះអាល់ប៊ុមបាទពិសេសថ្មី Universe បាទបាទហើយនេះហើយជារូបថតដែលគាត់បាទសម្ដែងកាន់កាហ្វេក្នុង MV ថ្មីណាបាទបាទសូមតាមដានកម្រងរូបថតទាំងអស់គ្នាបាទបាទមើលចោះសមមែនតែនណាបាទកាន់កៅកាហ្វេបាទនេះជារូបថតរបស់ពួកគាត់បាទរូបពួកគាត់បាទបាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់ទៅត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាមពីដើមដល់ចប់អរគុណសម្រាប់ការ Like Comment និង Share អរគុណសម្រាប់ការគាំទ្របាទហើយខ្ញុំបាទក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលតែងតែកើតមានបាទនៅពេលអានព័ត៌មានក៏ដូចជាអក្ខរាវិរុទ្ធបាទខ្ញុំបាទសូមអរគុណសូមជម្រាបលា